162ម៉ែត្រធ្វើ2024ធ្វើដល់បាន20ថ្ងៃផងតែទីបាយអស់លុយហើយលុយលុយលុយមិនតិចទេលុយ384លានជាង384លាន200000កាត់មក10000ឡើង1499បងឯងបងឯងជួបមួយជួយបងឯងមើលខ្ញុំវិញមើលខ្ញុំអត់កើតសុខចិត្តទេបងបងឯងមើលឥឡូវនេះបងឯងមើលលើបងឯងមើលបងមើលលុយស្រាប់អើយបងឯងជួយជួយមើលខ្ញុំបងបងបងមើលឲ្យកូនទៅមើលកូនចុះនេះឃើញដាក់ចុះពុកនេះបងឯងមើល3នេះ3 384លានវាចិត្ត100000ដុល្លារបងឯងមើលតាសាសុកលុយយើងក្រុមហ៊ុនសាយម៉ៅហ្នឹងហើយឥឡូវបងឯងមើលផ្លូវបាយអស់លេងហើយគិតមិនបងនឹងតែតាមមកស្មានមើលហីនឹងមិនបងឯងមើលទៅពេលចឹងឥឡូវខ្ញុំបងមើលលុយរេចរត់ថាពិបាកអត់សត្វហ្នឹងនេះសរុបគុំសរុបលុយទុនគុំយើងចូលរួមបានរាយដល់100000បាន500000សាមលុយចំណូលរដ្ឋវិបាលនេះឥឡូវបងឯងមើលឲ្យបងមើលបងគ្នាបងលុយដល់ថាលុយថាវិការរបស់ជាតិយើងឥឡូវមកទៅបងឯងមើលបាយទៅឲ្យលោកបងប្រមិត្តខ្លួនអើយនេះខ្ញុំកាងារមកនេះបាទបងប្អូនប្រិមត្តទូទឹកជន់មកបងពុកមើលពួកខ្ញុំយើងអូយាយអើយបងប្អូនអើយបងប្អូននេះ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 មកនេះទៅឲ្យតែអីផែពុកផែមែនបាទព្រះហើយយើងមុននឹងមានរឿងរ៉ាវមួយសារវាដល់ប៉ះមិនតិចវិញបានបាទបាទដល់ប៉ះវិញបាទប៉ះដល់ប៉ះខ្ញុំមើលឃើញប៉ុន្តែខ្ញុំវាដូចអត់មានសិតអីនិយាយអត់មានសិតអីនិយាយបាទអត់មានសិតអីបាទអានោះព្រះមែនទេបុកព្រះមែនទេបាទព្រះអស់ហើយនេះព្រះមែនបាទព្រះអស់ហើយកាច់ក្រោយនោះអានោះព្រះមែនទេបុកព្រះមែនទេព្រះអស់ហើយព្រះហើយលោកពុកដើមមើលកងទីក្នុងនាមយើងជាវិជាប្រាប់បងមកបាទចាំបងប្អូនប្រិយមិត្តទស្សនិកជនអស់ទីតាំងនេះដែរគឺស្ថិតនៅក្នុងភូមិអីឃុំអីបុកបាទភូមិចាំងឆ្លាយភូមិតាពាំងឆ្លាយភូមិតាពាំងខំខាងជើងភូមិតាពាំងខំខាងជើងស្រុកស្រាំងបាក់ខេត្តតាកែវស្រុកស្រាំងកក់ខេត្តតាកែវបាទព្រះបាយអស់មកនេះលោកដេតុងខ្សែបាទចេញពីវត្តមកពលនិលាក់បាយតិចហ៎បាយតិចទីធើដល់បាន20ថ្ងៃហើយគម្រោងគឺខ្ញុំថាអានេះវាប្រហែលទឹកនោះខ្វះ7ថឹងទៀតបានគ្រប់តែកែមហ្នឹងហើយកែមហ្នឹងហើយបាក់កែមនោះអូនមើលអាកន្លែងដេកជ្រោះអស់ហើយអស់អស់ហើយបាទអត់មានគ្រប់អាសមុំកាច់ជើងខ្មងទៅអូនកាច់ជើងខ្លាញ់ហ្មងហើយវាអស់អាហ្នឹងដីយកដីលុបយកដីលុបទៀតអូចាំមកកាច់ជើងអស់ឯងនៅស្ងៀមសិនឯងចាំឲ្យខ្ញុំប្រាប់វាខ្ញុំថាអូនឯងកំកាយលុបធ្វើអីអើចាកាណាស់ភ្លៀងមកវាហូរច្រោះវិញទៅហើយអញ្ចឹងហើយមានអីចាំខែត្រាំដាំស្មៅហ្មងចាំខែត្រាំដាំស្មៅដាំដងបាទបើឥឡូវផែបាយអស់ហើយបាយអស់ហើយចាអានេះពុកមិនពុកនេះពុកមើលបាយអស់ហើយបាយទាំងអស់អានេះព្រះមែនពុកបាទបាយទាំងអស់បាយមកជួយក្រុមហ៊ុនសាយម៉ៅធ្វើដល់ផ្ទះមកក្រុមហ៊ុនសាយម៉ៅធ្វើអត់មានបច្ចេកទេសហ្មងចឹងហើយបើយកឈឺអាស៊ីម៉ង់ផាត់ដើបូកតិចតិចទៅលើយកស៊ីម៉ង់ដើបូកតិចតិចទៀតនេះបងអូបងប្អូនប្រិមត្តទូនអ្នកជនហើយបាទតិចចឹងស្បាបាទមើលហើយណាលេងតែម៉ាក់នេះអើយពួកឲ្យពួកឲ្យផ្លូវខ្លៅចាំធ្វើហើយទៅមិញទៅធ្វើថ្ងៃមុនណាលេងម៉ាក់នេះអូចាប់បាទបងប្អូនប្រិមត្តទៀតអូនេះអូបងប្អូនមានសរុបប្រហែល300 384លាន240ជាងបាទនេះទៀតបែកអស់ហើយបែកអស់ហើយបែកអស់ដាក់ចំនេះអើយបងប្អូនប្រិមត្តជនហើយបែកអស់ហើយតាបែកអស់លេងហើយបាទបែករហូតហ្មងបាទរហូតហ្មងបែករហូតហ្មងដាក់មកអូនមិនសូវពោះទៀតនេះបាទបែកទាំងអស់អាហ្នឹងបែកពិតប្រកបមែនបងបាទបែកអស់ហើយហើយថាវាកោអស់ហ្មងមិញ
380ប្រហែលជាងនឹង384លានជាងបាទបាទបាទទីតាំងនៅណាភូមិទីតាំងនេះភូមិច្បាស់ទីភូមិភូមិប្រាំងស្វាយភូមិប្រាំងស្វាយភូមិតប្រាំងធំខាងជើងភូមិតប្រាំងធំខាងជើងស្រុកត្រាំកក់ខេត្តតាកែវស្រុកត្រាំកក់ខេត្តតាកែវឥឡូវក៏បោះពុកដាឆ្ងាយពេកពុកចាស់ពុកហត់អូនហ្នឹងមកនេះដល់មេឃណាក៏បានឥឡូវក៏បងមានពុកជាប្រជាពលរដ្ឋពុកមានឯសំណុំពោទៅដល់មន្ត្រីបច្ចេកទេសលោកមេភូមិលោកមេឃុំសូមឲ្យប្រឌិតមើលផ្លូវនេះបែបមួយដែរទៀតខ្ញុំនិយាយចេះតែនិយាយប៉ិនពេកឃុំជាចោះមកតែខាងខ្លោគឺផ្លូវអីនឹងហើយបន្តិចអស់ហើយប៉ិនថាយើងនិយាយទៅវាដូចឆៅអត់ណីអីអត់ណីយើងអត់ណីមកក្រុមសាយដល់តែខ្ទេចហ្នឹងអត់ទេប៉ុន្តែប្រជាជនមើលឃើញទាំងអស់បាទតែប៉ិនតែខាងនេះបើអត់សិតបាទពុកបាទបាទខាងតែប៉ុណ្ណឹងអញ្ចឹងជុំការទៅដោយសាររឿងអត់សិតតែខ្លាចហ្នឹងណាដឹកនាំខាងលើសម្ដេចបវរថាប្តីយីហ៊ុនម៉ាណែតលោកអត់ដឹងហ្នឹងលោកអត់ដឹងទេហើយលុយរត់លុយរត់លុយរបស់រត់បាទដល់តែពេលយកមកធ្វើទម្លាក់ឲ្យមូលនិធិភូមិឃុំសង្កាត់យកមកអភិវឌ្ឍដើម្បីឲ្យក្រុមហ៊ុនដេញថ្លៃដល់ក្រុមហ៊ុនអាចកែធ្វើផ្លូវបាក់បាក់យកតែលុយរបស់ប្រជាពលរដ្ឋយកលុយមូលនិធិលុយគម្រោងដាក់ជាតិដាក់តម្លាក់ឲ្យមកមូលនិធិភូមិឃុំសង្កាត់ទៅយកមកធ្វើផ្លូវដោយអាចកែបាក់បាក់ចេះឥឡូវពួកឯងយកទេផ្លូវហ្នឹងអត់បាក់អត់ទេអត់យកទេគុណមកខាងឡើងបាទបាទលោកនេះគុណសុំលោកដាក់លោកថាអាត្មាឲ្យថាញោមអីមកនេះសិនមើលមែនបាទមិនលោកមកទីបានទេអ៊ំអេមិនឲ្យលោកមុនក៏ដៃបាក់ឲ្យអារិនណាដែលអត់ណែស្គាល់ធ្វើសំណងឆោះឲ្យញោមមកឈរទូត្រាចូលឡើងអូលេងក្បួនហ្នឹងវាអញដឹងផងអញដឹងផងអូអត់ចេះឲ្យមកបៀកបោះឲ្យមកចេះតែធួតត្រាធ្វើផ្លូវផ្លូវនេះគម្រោងបាទទីតាំងនេះដែរគឺស្ថិតនៅក្នុងភូមិតពាំងធំខាងជើងភូមិប្រាំងស្វាយបាទភូមិតពាំងស្វាយស្រុកត្រាំកក់ខេត្តតាកែវដែលផ្លូវបតង់មួយខ្សែមាន662ម៉ែត្របងប្អូនប្រិយមិត្តទស្សនិកជនធ្វើមិនទាន់បាន20ថ្ងៃស្រួលបួលទេនៅក្តៅអ៊ុនអ៊ុនឥឡូវនេះប្រេះអស់ហើយដោយក្រុមហ៊ុនសាយម៉ៅដែលក្រុមហ៊ុនម៉ៅកាគ្មានបច្ចេកទេសស្តង់ដារហេតុអ្វីមន្ត្រីឲ្យឈ្មោះក្រុមហ៊ុននឹងជាប់ក្នុងឈ្មោះដេញថ្លៃបើផ្លូវខ្សែទី1ខ្សែទី2សិតតែផ្លូវអន់សិតតែផ្លូវអាចកែផ្លូវតែផ្លូវអាចគោប៉ែប៉ែប្រជាពលរដ្ឋយើងខ្ញុំនិយាយតាមប្រជាពលរដ្ឋចឹងបងប្អូនបាទផ្លូវអាចកែមែនទេបងបាទអាចកែមែនបាទអញ្ចឹងលោកថាអត់សុវត្ថិចិត្តទេអត់យកទេផ្លូវនេះផ្លូវធ្វើបាន20ថ្ងៃថាវិការរបស់ជាតិ384លានមក200000អឺ200000បាទត្រូវចំណាយឲ្យក្រុមហ៊ុនជិត100000ដុល្លារក្រុមហ៊ុនធ្វើផ្លូវពុំមានបច្ចេកទេសស្តង់ដាมันបានពង្រៀបជើងក្រោមឲ្យបានត្រឹមត្រូវទេបងប្អូនប្រិយមិត្តបងប្អូនមើលភាពជាក់ស្ដែងជើងក្រោមមើលបងប្អូនមើលជើងក្រោមបងប្អូនគ្នាជើងក្រោមបាទគ្មានវែកវល់អស់ហើយទឹកហូរច្រោះទៅអស់ហើយទឹកហូរច្រោះទៅអស់ហើយទឹកហូរច្រោះទៅអស់ហើយបងប្អូនប្រិយមិត្តទុកជូនបាទទឹកហូរច្រោះអស់ហើយដឹកផ្លូវអស់ហើយបាទឥឡូវពុកទៅមុខទៀតរួចទេបងបើទៅមួយកូនទៅមុខទៀតមកទៅក៏មកយកទៅមកយកទៅមកមកមកបងប្អូនបងកាន់មកនិយាយទៅវិញទៅមកបាទបងប្អូនប្រិយមិត្តទស្សនិកជនជាទីគោរពគណៈនៅវេលាអាថ្មនេះដែរក្រុមការងារខ្ញុំបាទSBR Hot News ព្រមទាំងពុទ្ធីព័ត៌មានមកក្រុមការដឹកនាំរបស់លោកនាយកចាងវាងលួយសរ៉ែនបាទបានទទួលពាក្យសំណពរពីបងប្អូនប្រជាពលរដ្ឋដើម្បីមកធ្វើការផ្សព្វផ្សាយដែលផ្លូវបតង់មួយខ្សែបាទដែលស្ថិតនៅក្នុងខេត្តតកែវបងប្អូនណាកូនក្តៅទីរៀងហត់ទីបងប្អូនប្រិមត្តទស្សនជនធ្វើទៅបាន20ថ្ងៃទេឈ្មោះក្រុមហ៊ុនសាយម៉ៅបាទក្រុមហ៊ុនសាយម៉ៅបងប្អូនធ្វើទៅបាន20ថ្ងៃឥឡូវខ្ទេចអស់ហើយឥឡូវយើងអញ្ជើញលោកមេឃុំមកលោកមេឃុំថាម៉េចយ៉ាងណាបងប្អូនណាឥឡូវយើងទៅជួបលោកមេឃុំទីលោកមេឃុំនៅខាងមុខបាទទីតាំងនេះដែរគឺស្ថិតនៅឃុំភូមិត្រពាំងខាងជើងស្រុកត្រាំកក់ខេត្តតកែវ
ជើងពាងធំមួយជើងដល់ត្រាំកក់ខេត្តតាកែវបងប្អូនប្រជាជនឥឡូវទៅដើរទៅមើលពួកខ្ញុំទាំងអស់គ្នាបាទលោកមេឃុំទាំងមុខទាំងអស់គ្នាបងនេះមើលផ្លូវបងប្អូនកបោខ្ញុំចែកថាណានេះអូយបងបាត់នេះបាយប្រេះប្រេះបាយបាយធ្វើប្រើប្រេះសាក់សៃប្រជាប្រដ្ឋនៅរស់អត់តន់តណាទេសាក់សៃសាប្រជាប្រដ្ឋនៅរស់អត់តន់តណាទេណាបងប្អូនប្រជាជនបាទកាន់ចេះប្រើមកបាក់បិហត់ហើយធ្ងន់ផងអីផងតុបមួយបាទបងប្អូនប្រិយមិត្តទស្សនិកជនបាទតារួមជាមួយខ្ញុំបាទពិធីព័ត៌មានសូមផ្ញើវីដេអូក្នុងការ live នេះទៅដល់ប្រមុខថ្នាក់ដឹកនាំឲ្យលោកបានទទួលទានជ្រាបនៃផ្លូវសាងសង់ផ្លូវបេតុងមួយខ្សែដែលស្ថិតនៅភូមិតពាំងធំខាងជើងឃុំត្រពាំងធំខាងជើងស្រុកត្រាំកក់ខេត្តតាកែវដែលផ្លូវធ្វើគ្មានគុណភាពសិតតែស្នាមប្រេះស្នាមបែកទាំងអស់បងប្អូនហើយនេះស្នាមប្រេះចង់បងអូនឯងមកឡានឈប់មិនចាប់កូនមិននោះបាទបាទពុកបាទពុកបាទទៅសុំទឹកម្ដងបងប្អូនអើយបាទបាទពុកបាទតែបងប្អូនប្រិយមិត្តទស្សនិកជននេះជាសម្ដីពិតរបស់ប្រជាពលរដ្ឋណាខ្ញុំអត់មានផ្សាយបលឹះថាក្រុមហ៊ុនសាយម៉ៅសៅម៉ាយនេះយ៉ាងម៉េចយ៉ាងម៉ាទេបងប្អូនណាមើលដល់បងប្អូនផ្លូវនេះស្ទើរតែស្នាមប្រេះបែកមិនទាន់បានអីទេប្រេះបែកគ្រប់កន្លែងតែថាវិការរបស់រាជរដ្ឋាភិបាលបានតម្លាក់មកឲ្យមូលនិធិភូមិឃុំសង្កាត់ដើម្បីធ្វើការអភិវឌ្ឍភូមិឃុំក៏ប៉ុន្តែត្រូវបានដេញថ្លៃបានឯក្រុមហ៊ុនសាយម៉ៅដែលនៅខេត្តតាកែវនេះធ្វើគ្មានស្តង់ដារបច្ចេកទេសផ្លូវប្រេះគ្រប់កន្លែងបងប្អូនផ្លូវប្រេះគ្រប់កន្លែងខ្ញុំមិនចេះថាទេណាខ្ញុំធ្វើការផ្សាយនេះមានការបន្ទុកប្រអប់ទេសូមឲ្យក្រុមហ៊ុនមានភាពទទួលខុសត្រូវចំពោះថាវិការរបស់រាជរដ្ឋាភិបាលបានតម្លាក់មកមិនចេះតែយកលុយលុំលុំមើលបងក្នុងនាមជាប្រជាពលរដ្ឋបងសំណូមពរអីឲ្យក្រុមហ៊ុនធ្វើផ្លូវជាប់លាប់បានយូរបន្តិចមើលបងបាទសំណូមពរមួយម៉ាត់ណាសូមឲ្យក្រុមហ៊ុនធ្វើផ្លូវបានយូរតិចមែនទេសូមក្រុមហ៊ុនធ្វើផ្លូវឲ្យបានស្អាតតិចមកបាទកុំធ្វើលុំលុំអញ្ចឹងបាទឥឡូវបានមួយថ្ងៃហើយបាន20ថ្ងៃជាង20ថ្ងៃជាងតិចបាត់ហើយបាទអូចាប់បាត់ហើយបងប្អូនចាប់បាត់ហើយអើយបងប្អូនហើយបានល្អជាងនេះបានល្អជាងនេះចាប់ឲ្យក្រុមហ៊ុនសាយម៉ៅសាយម៉ាយអើយហើយឆ្ងល់ទេក្រុមគណៈកម្មការលទ្ធកម្មអីចេះតែឲ្យឈ្មោះក្រុមហ៊ុនសាយម៉ៅនឹងដេញថ្លៃរកអីបងប្អូនមើលផ្លូវហ่ะមើលផ្លូវជើងទេផ្លូវជើងតុបគេនេះលឺដែរអំគាត់ប្រាប់មិញថាផ្លូវនោះអត់គ្រប់ស្តង់ដារបច្ចេកទេសអត់គ្រប់បើខ្នាតផងអានេះបច្ចេកប្រវត្តិប្រយ័ត្នអញ្ចឹងមើលផ្លូវបាទផ្លូវធ្វើអាចឹងអាចឹងអីអត់មានកិនប្រហាប់ប្រហោអីបន្តិចផងហើយរឿងអីមិនបាក់បន្តិចហើយហើយស៊ីម៉ង់ក៏លាខ្ចីទៀតបាទអូពេលចាំម៉ាក់នេះងាប់ហើយបងប្អូនហើយបងប្អូនមើលថាប្រេះមិនប្រេះថាប្រេះមិនប្រេះឡើយគួរច្បាស់គ្នាចែកផ្លូវនេះនៅព្រះអត់បងប្អូនប្រិយមិត្តជនផ្លូវនៅព្រះអត់នេះផ្លូវព្រះអត់បាទឯនេះមុខតណោណាម៉ាណាមុខតណោមកចាហ៊ានមុខតណោមួយឥឡូវមុខតណោមួយបាទមុខតណោមួយដល់មកតិចទៀតដល់ទៅទៀតបងប្អូនប្រិយមិត្តជនហើយមិនព្រះហ្មងបាទហើយទៅជួបអើយឃុំនេះឃុំនឹងមុខបាទលោកមិនឃុំមកផ្លូវចាក់អញ្ចេះធ្វើអញ្ចេះតើមន្ត្រីបច្ចេកទេសក្នុងខេត្តតាកែវលោកទទួលយកបានដែរទេអីបាទបើសិនជាឃុំភូមិត្រីបច្ចេកទេសគណៈកម្មការលទ្ធកម្មទទួលយកអាហ្នឹងខ្ញុំសូមខ្លាចហើយដូចសម្ដីបងប្អូនប្រជាពលរដ្ឋលោកបានមានប្រសាសន៍អញ្ចឹងណាតើឃុំមានអីពាក់ព័ន្ធប៉ុន្តែខ្ញុំជឿថាឃុំលោកមិនធ្វើអញ្ចឹងទេល
ោកចង់បានតែផ្លូវល្អសារបងប្អូនឃើញផ្លូវចេញក្បាលខ្សាច់កពុយហ្នឹងបាទក្បាលខ្សាច់ពុយក្នុងនាមខ្ញុំជាប្រជាពលរដ្ឋឯអ្នកសារព័ត៌មានមរុខដែរសូមសំណូមពរទៅដល់ក្រសួងនិងគណៈកម្មការលទ្ធកម្មព្រមទាំងខេត្តសូមពិនិត្យនិងជួយមើលឈ្មោះក្រុមហ៊ុនសាយម៉ៅនេះផងទុកទៀតក៏មិនចំណាញ់ដែរដកចេញក៏គ្មានអីត្រូវខាតដែរបើផ្លូវថាវិការរបស់រាជរដ្ឋាភិបាលតម្លាក់មករាប់រយលានឲ្យបានមកធ្វើផ្លូវចេះចេះបាទធ្វើផ្លូវដោយអាចឆ្កែចេះបាទតើទេអេជាប្រធានកាតេអូក្រៅណាស់បងប្អូនអើយនិយាយលេងចង់ចេញបងប្អូនរៀបទៅបាទនិយាយលេងចង់ចេញហ្នឹងនិយាយលេងចង់ចេញហើយបាទនេះបងប្អូនមើលផ្លូវប្រេះប្រេះដឹងបងប្អូននេះនេះប្រេះប្រេះបងប្អូនមើលឃើញប្រេះប្រេះបងប្អូនមើលឃើញសិតសាំប្រេះប្រេះបាយចឹងហើយធ្វើទៅបាន20ថ្ងៃអញ្ចឹងហើយគេក្រុមហ៊ុនគេថាសាយម៉ៅគេថាគេស្ថិតនៅក្នុងការជួសជុលថាអាសាថាអាសាអាចឆ្កែអីបាទក្រុមហ៊ុនធ្វើការវាស្តង់ដារបច្ចេកទេសត្រឹមត្រូវធ្វើទៅបាន20ថ្ងៃខូចអស់ហើយហើយមកជួសជុលអីលើសួរមកជួសជុលអីបាទមកជួសជុលអីមកផ្លូវបាទពុកបាទអូពុកពុកមិនខំទេមិនឈរបាទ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 មកដាក់ដាក់ទឹកមកកែវទៅអូពុកអូពុកហៅហូបទឹកមកកែវបងប្អូនមិនមិនបាទអូអរគុណពុកអរគុណបងប្អូនប្រជាពលរដ្ឋលោកចង់បានតែផ្លូវល្អស្អាតទេកូនបាទមានសួរបងជួបគ្នាមិញទេពុកមិញជួបបងប្រុសហើយបាទផ្ទះកូនអូផ្ទះដូចតាមហាសទ្ធិយើងផ្ទះនេះជាក់ល្វឹងហ្មងពុកអូបាទបាទបាទអូនឹងជីវិតសួរគាត់ហើយមិញជួបតែពុកមិញបាទបាទបាទផ្ទះស្អាតទេពុកនេះអូហើយផ្លូវយើងលេងបន្តបាន20ថ្ងៃលេងចឹងហើយហើយគណៈកម្មការសំជួយតិចមើលបាទពុកបាទខ្ញុំសារព័ត៌មាន SBO Hot News វិធីព័ត៌មានបាទផ្សាយតែព័ត៌មានពិតតនហេតុការណ៍អាមួយនឹងទៅទៅនិយាយថាប្រូតាមប្រជាពលរដ្ឋទីអាហងសំណាងឯកមែនទេអាហងសំណាងនៅស្វ័យនេះអាហងនោះអីក្តាមក្រហមដៃដៃគូដៃគូផាត់ហោដៃគូលោកហ៊ុនមកតែហ្នឹងហោហោហ្នឹងឯងនោះនោះនោះបងនោះបាទហ្នឹងឯងក្តាមក្រហមហ្នឹងបាទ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 អូអរគុណបងឯងមកអង្គុយឆាន់អង្គុយឆាន់ហងសំណាងឯទៅហោដៃគូមែនថាទៅខ្ញុំមើលខ្ញុំឃើញទាំងអស់មកស្គាល់មកតែបាទហ្នឹងហើយបាទលោកហ៊ុនមកដល់ហើយឥឡូវពុកកូនសុំបន្តបន្តិចទៀតជួបមេឃុំភិសមេឃុំមិនស្អាតទៅមើលមេឃុំថាម៉េចបាទអរគុណបងអរគុណមិញជួបគាត់ម្ដងហើយបងប្អូនប្រិយមិត្តអរគុណណាពុកបានមិញអើយហៅហូចុះហូបទឹកផ្ទះគាត់បងប្អូនប្រិយមិត្តណាចប់ហើយអញ្ចឹងអើចប់យ៉ាងចាំអីបងណាអូបងប្អូនប្រិយមិត្តឥឡូវយើងជួបជាមួយលោកមេឃុំបន្តិចបាទខ្ញុំតិចបងប្អូនមើលណាបាទអូមេឃុំសោះសង្ហាក្តៅងប់ហើយពុកអើយសោផងពុកមេឃុំបងប្អូនណាគាត់អត់ប្រកែប្រកាន់ទេណាអូទាំងហាក្តៅក៏ក្តៅដែរពុកមេឃុំឡើយជួបពុកមេឃុំតិចបងប្អូនណាអើយឃុំត្រពាំងធំខាងជើងស្រុកត្រាំស្រុកត្រាំកក់ខេត្តតាកែវបងប្អូនមិនមើលពុកមកចូលបន្តិចចាបងប្អូនយើងទៅអឺសត្វសង្ហាមីកន្លោះអីសក់ក្ហមនេះបាទបងប្អូនជួបជាមួយពុកមេឃុំបន្តិចនេះមកហ្នឹងបាទជួបជាមួយពុកមេឃុំបន្តិចបងប្អូនប្រិមិត្តទូយើងបាទជំរាបសួរម្ចាស់ផ្ទះទាំងអស់ហ្នឹងបាទពុកអុយលេងសិនពុកអើយបងប្អូនមេឃុំចិត្តបានបាទផ្ដល់បទសម្ភារឲ្យដើរឡើង
នេះហើយអូយយើងអីអត់ទេសុំសរសើរលោកគូគាត់អឺប្រកែប្រកាន់គូហាត្រូវហើយអឺយ៉ាចាំមេភូមិគំរូអញ្ចឹងបាទគាត់កសិករឥឡូវបងប្អូនទាំងអស់គ្នាឥឡូវនេះខ្ញុំមកជួបជាមួយលោកពុកមេឃុំហើយតើការធ្វើផ្លូវនេះបានប្រហែលថ្ងៃឬមួយក៏ទទួលទទួលខុសត្រូវបែបមិនជួបមួយពុកបន្តិចហើយសុំសម្ភារពុកតិចពុកណាបាទជំរាបពុកអើយពុកអើយអាចបញ្ជាក់អើយអឺគេហៅថាទូនីតិហើយនឹងឈ្មោះបន្តិចបាននេះពុកបាទថាខ្ញុំឈ្មោះគុំរីមបាទពុកបាទជាមេឃុំបានទៅលើទីក្រុមប្រាសាទតកែបាទឥឡូវលោកមេលោកពុកមេឃុំក៏បានបញ្ជាក់ឲ្យទូនីតិរបស់គាត់ដែរគឺជាលោកមេឃុំនៅក្នុងក្រុមប្រាសាទខេត្តកែវនេះអញ្ចឹងពុកផ្លូវបើតាំងមួយខ្សែដែលចំណាយថវិការហូតអស់ទៅដល់384លាន214,693បាទអញ្ចឹងយើងឃើញថាផ្លូវនេះមិនទាន់បាន20ថ្ងៃផងមានការប្រេះនិងបែកជាច្រើនកន្លែងហើយក្នុងនាមពុកជាអាជ្ញាធរក៏ជាគណៈកម្មការលទ្ធកម្មនៃការសម្រាប់ដែរអញ្ចឹងពុកទៅផ្លូវរបស់ក្រុមហ៊ុនសាយម៉ៅនេះតើពុកទទួលយកបែបមិនដែរពុកខ្ញុំបានជំរាបជូនដល់អរលោកដែលជាតំណាងក្រុមហ៊ុនសាយម៉ៅបាទបងថ្ងៃមកមើលដឹកគម្រោងធ្វើតេស្តពីតុងបាទអញ្ចឹងទី1ខ្ញុំបានជំរាបជូនគាត់ថាទី1ដែលផ្លូវយើងនេះបាទបងបាទគឺសាងសង់បានដំណឹងបាទយើងមានការប្រេះមានការស្រាំហើយក្នុងមួយទីឃុំក្នុងមួយឆ្នាំទទួលថាវិការរៀងថាបានតែមួយឆ្នាំបានតែប៉ុណ្ណឹងបាទបងបាទហើយកាលណាធ្វើផ្លូវឲ្យខ្ញុំនេះបាទធ្វើមិនត្រូវស្តង់ដាធ្វើផ្លូវមានប្រេះមានត្រាំខ្ញុំអត់ទទួលយកបានទេបាទបាទហើយទី1ដែលខ្ញុំនិយាយថាចិញ្ចាមផ្លូវយ៉ាងណាចិញ្ចាមផ្លូវធ្វើយ៉ាងម៉េចធ្វើឲ្យបានចាំផ្លូវស្អាតហើយយកគ្រូមកចាក់ពីលើដូចលោកជើងចឹងបាទបាទនេះខ្ញុំទទួលយកបានហើយទី2ផ្លូវនេះត្រូវរុះរើថ្មីបើរុះរើអោចាក់បន្ថែមកម្រាស់ពីលើចំនួនមួយតឹកបន្ថែមពីលើអឺឥឡូវនេះផ្លូវនេះបានថាលោកពុកអត់ទទួលយកទេមែនទេបងបាទអញ្ចឹងលោកពុកបានបញ្ជាក់ឲ្យថាអោចាក់មួយតឹកពីលើបេតុងចាស់បាទអឺគួរទៀតសំណួរដែលប្រជាពលរដ្ឋបានខមមិនមកមុនក៏សួរថាបងអើតើការបេតុងដែលគឺវាខ្វះគុណភាពនឹងការប្រេះសាំមិនបានបង្ហាប់ជើងក្រោមមកហើយនេះបានថាបេតុងស្អុយខូចទេណាបាទយើងចាក់ពីលើទៀតតើវាមានគុណភាពដែរទេមានគុណភាពបាទហើយពួកគាត់សង្កត់ពោលថាចង់ឲ្យថាចូលវាយអានឹងបន្តិចចោលបុកប្រហាប់មិនដល់ហ្មងចឹងបុកវាយបុកប្រហាប់ដល់ហ្នឹងឲ្យដីមានលំហាប់ដល់ពេលយើងចោលបេតុងក្រោយស្អាតល្អហ្មងតើអាហ្នឹងវាជាយបល់របស់ប្រជាពលរដ្ឋតែយើងយល់ឃើញយ៉ាងម៉េចដែរបុកហ្នឹងខ្ញុំអត់មានអីទេគាត់សំណងពលខ្ញុំតាំងពីមកធ្វើតេស្តបេតុងហ្នឹងខ្ញុំសំណងពលជំនឿដោយខ្ញុំបានពិនិត្យជូនពិនិត្យជូនចឹងហើយក៏មានការអធិភាពនេះក្រុមសាបានបង្កើតមួយចំនួនគាត់អាចពិភាក្សាបើយើងធ្វើអញ្ចឹងផងកម្រាស់បេតុងនេះក៏តាមតែត្រាស់បាទបងបាទឥឡូវយើងចាក់បេតុងតែមួយតាកន្លះទេបាទបងបាទឥឡូវដល់យើងខែមួយតាបានដល់ពីរតាកន្លះបាទបងបាទអញ្ចឹងអត់ដែលមានទេប្រព័ន្ធសាសនៅក្នុងប្រទេសកម្រាស់ឡូមួយតាពីរតាកន្លះបាទហើយកាលណាពីរតាកន្លះកាលណាកម្រាស់ប៉ុន្តែយើងបានជំរាបជូនថាមុននឹងយើងយកបេតុងយកចាក់យើងយកម៉ាស៊ីនមកខ្វាយជាមងអាបេតុងក្រុមយ៉ាងម៉េចក៏មានស្នាមបាទបងបាទឲ្យស្នាមគ្រប់កន្លែងក៏វិញបានពីមងកាយទេបាទក៏បើឲ្យវាមានការខំចោលបាទហើយដល់ពេលមុននឹងយើងចាក់បេតុងយើងយកកបោពេកទៅបាទបាទខ្ញុំក៏ធ្លាប់ទៅជាដំណឹងដែរហើយច្បាស់បាទតែយើងចាប់ដល់ខាងរកអីហ្នឹងបាទបើមិនខ្វាយទេបើមិនយកកបោប្រេងមកបាយទៅលើទេមុនចាក់បេតុងបើមិនយកបាយទេអត់ខាន់ទេបាទហើយ
អញ្ចឹងបើសិនជាឥឡូវនេះយើងបានអនុម័តសម្រាប់ខាងអញ្ចឹងជាមួយក្រុមប្រឹក្សាឲ្យអស់ហើយបងណាបាទបាទអញ្ចឹងបើសិនជាក្រុមហ៊ុនគាត់មិនធ្វើទៅតាមកិច្ចសន្យារបស់ទៅពុកជាមេឃុំហ្នឹងតើយើងមានចំណាត់ការយ៉ាងណាដែរចំពោះក្រុមហ៊ុនហ្នឹងបងអត់មានទទួលយកបានរហូតអត់ទទួលយកបានរហូតអត់ទទួលយកបានហើយបើផ្លូវក្រោយហ្នឹងចាក់អាមួយទឹកហ្នឹងអាមួយទឹកនៅតែអត់គុណភាពទៀតពុកគាត់មិនមិនអត់ទួយយកនៅអត់យករហូតមិនមិនយកបាទហើយយើងចេះរពកធម្មតាទេដែលក្រុមហ៊ុនមួយដែលគេហៅថាធ្វើខ្វះស្តង់ដារបច្ចេកទេសបើនៅថាក្រុមហ៊ុននោះអត់មានបទពិសោធន៍ពីមួយក៏ក្រុមហ៊ុននឹងធ្វើកັບកេងអញ្ចឹងតើក្រុមហ៊ុនមួយដែលធ្វើកັບកេងថាវិការរបស់រាជរដ្ឋាភិបាលព្រមទាំងគ្មានស្តង់ដារបច្ចេកទេសយើងគួរតែទុកបន្តគាត់ដើរដេញថ្លៃធ្វើជួសធ្វើភ្លៀងបន្តទៀតឬយ៉ាងណាទៀតអញ្ចឹងថាលើអាលេខខាងគណៈកម្មការអមត្រីយុតិទេហើយកាយមន្ត្រីជាតិគណៈដេញថ្លៃនៅមន្ត្រីជាតិខ្ញុំដឹងថាចាំទទួលយកទេបាទបងបាទបាទបើធ្វើខ្ញុំទទួលយកបានខ្ញុំទទួលយកបើធ្វើខ្ញុំទទួលអត់យកបានខ្ញុំអត់ទទួលយកតែប៉ុណ្ណឹងហើយថាវិការរបស់ខ្ញុំរៀបថាបានវិធីឲ្យខ្ញុំមួយឆ្នាំបានម្ដងមែនតើឥឡូវទទួលមិនបានទទួលយកហ្នឹងផលិតលុយមកធ្វើម្ដងទៀតគម្រោង2023គម្រោងយើងត្រូវអភិវឌ្ឍឆ្នាំហ្នឹងចប់ប៉ុណ្ណឹងឆ្នាំក្រោយយើងទៅកន្លែងផ្សេងទៀតបាទមែនថាគេថាធ្វើអាមុខខូចអាក្រោយទៅអាក្រោយខូចមុខមកអញ្ចឹងវល់មកបាទបាទអញ្ចឹងគេចោតទេតែមេឃុំហ្នឹងត្រូវជាមួយអាគម្រោងផ្លូវហ្នឹងបានថាបការដុល្លារស្រីក្មេងទេអញ្ចឹងពុកមានដុល្លារស្រីក្មេងទេស្រីក្មេងវាដុលនៅតែចាស់របស់យើងដែរតាមបាយចាស់ហ្នឹងឆ្ងាញ់បើថាដែរឆ្នាំថ្មីតាមស្រុកពួកខ្លោចទៅបាទបងប្អូនប្រិយមិត្តទទួលទានជ្រាបហើយពីបទសម្ភាសន៍រវាងខ្ញុំវិធីសាព័ត៌មាន SBR ព្រមទាំងក្រុមការងារលោកមនីនិងលោកសំណាងក្រុមទាំងបងក្រុមការងារបងក្តាមក្រហមហើយនិងបងបាទសម្ដេចអមតៈក៏លោកបានជួយមកដែរបានជួបជាមួយលោកពុកមេឃុំលោកពុកបានផ្ដល់បទសម្ភាសន៍យ៉ាងក្បោះក្បាយដោយស្នាមញញឹមរស់រាយរាក់ទាក់ដែលផ្ដល់តម្លៃទៅឲ្យអ្នកសារព័ត៌មានក្នុងនាមខ្ញុំជាប្រជាពលរដ្ឋហើយក៏ជាអ្នកសារព័ត៌មានមានតែលើកដៃម្រាមដៃស្ដាប់ប្រទេសដល់លោកពុកសូមអរគុណលោកពុកណាបាទខ្ញុំចង់ឲ្យបងប្អូនមន្ត្រីមួយចំនួនដែលមានអាកប្បកិរិយាដែលមិនសូវសមរម្យសូមឲ្យផ្លាស់ប្ដូរចូលរួមចំណែកយកគំរូលោកពុកព្រោះលោកពុកគាត់បានធ្វើល្អណាស់ខ្ញុំសប្បាយចិត្តខ្ញុំនិយាយត្រង់បងប្អូនខ្ញុំសប្បាយចិត្តអូបាទគាត់កាន់ការងារ40ឆ្នាំជាងហើយគឺបានជោគជ័យជារៀងរហូតនៅតែជិះឡានកាចាស់ម៉ូតូកាចាស់ដែរទេអត់ទាន់បានដូរអា Ford អីដូចគេទេបានមិនធូរអត់ទាន់បានកັບគេតែកັບគេម៉ូតូនិយាយលេងទេបងណាបាទយើងបានថាមន្ត្រីដែលស្មោះត្រង់អញ្ចឹងបងប្អូនប្រិយមិត្តនេះតើតួរយៈតាក់ជាមួយអ្នកសាព័ត៌មានផ្ដល់បទសម្ភាសអង្គុយក្បែរនិយាយដោយមិនប្រកាន់ឋានៈអីទេបាទដើរហាត់ថ្ងៃជាមួយគ្នាយ៉ាងបងប្អូនអរគុណណាស់ណាបងប្អូនប្រិយមិត្តទូជនយើងចូលរួមគាំទ្រលោកពុកបន្តទៀតបងប្អូនហើយយើងជាចង់ក្រោយជាលោកពុកឥឡូវនេះណាខ្ញុំក៏គាំទ្រមួយលោកពុកដែរបើសិនផ្លូវនេះមកក្រុមហ៊ុននឹងចោលឲ្យម្ចាស់ក្រុមហ៊ុនមានទំនួលត្រូវហើយបើមិនដែរខ្ញុំអត់ទូយកដែរបាទពលលុយក៏អត់ទៅណហើយទេខ្ញុំអត់មិនទូយកទេឥឡូវទៅបានឲ្យលុយណាបងឯងបាទអូទៅបានឲ្យលុយទេនៅទាំងអស់ចឹងសាយម៉ៅណាដោះស្រាយថ្មីត្រឹមត្រូវបាទហូតសាយថាវិការរបស់រីរដ្ឋាដាក់តាមពជាព្រាត់ធ្វើដំណើរទៅវិញទៅមកលើផ្លូវនេះបាទបានស្អាតអសសាលាទៅរៀនលោកដើរបិណ្ឌបាលលោកតាលួយទៅវត្តទៅវាអីកន្លែងនេះគៀកវត្តតែម្ដងមកគៀកវត្តតែម្ដងគឺពជាព្រាត់ពុទ្ធបរិស័ទទៅវិញទៅមកហើយលោកក៏សប្បាយចិត្តនឹងសាទរទៅដល់អរគុណដល់ប្រមុខតាទាំងនំហើយជាពិសេសលោកមិនខំផ្ទាល់តែម្ដងតែបានអភិវឌ្ឍឲ្យបានផ្លូវបេតុងស្អាតអក៏មិនតែវាផ្លូវបេតុងបានហើយប៉ុន្តែវាខុសគុណភាពមិនចំស្តង់ដារបច្ចេកទេសដែលថាវិការរបស់
រាជរដ្ឋាភិបាលតម្លាក់មកនោះអញ្ចឹងបានន័យថាគាត់អត់ទទួលយកទេដោយអ្វីដែលខ្ញុំនិយាយឲ្យឡាយមិនឃើញតែបែកឃើញតែប្រេះគប់កន្លែងឃើញតែខ្ចីញញបាទអញ្ចឹងអត់ទទួលយកទេបាទអញ្ចឹងឲ្យសូមឲ្យក្រុមហ៊ុនដទៃផ្សេងទៀតមានការធ្វើឲ្យមានស្តង់ដារបច្ចេកទេសលក្ខណៈបានត្រឹមត្រូវហើយអង្គភាពពួកខ្ញុំទាំង3ទាំង4អង្គភាពនេះធ្វើការផ្សាយមិនមានការញុះញង់លៀបពណ៌ដាក់បន្ទុកអាប់ទៅលើខេត្តទៅលើឃុំណាទេគឺចូលរួមចំណែកជាមួយរាជរដ្ឋាភិបាលជាមួយវិជាប្រវត្តិជាមួយនឹងមន្ត្រីដើម្បីអភិវឌ្ឍប្រទេសយើងឲ្យបានរីកចម្រើនអញ្ចឹងមានតែការស្នើនឹងសំណពោទេអញ្ចឹងសូមកុំឲ្យទាញពួកខ្ញុំចូលយន្តនីការនយោបាយបាក់នេះបាក់នោះអត់ទេពួកខ្ញុំជាអ្នកសារព័ត៌មានមានសិទ្ធិប្រសាយនៅអ្វីដែលជារឿងពិតបាទតនហេតុការអញ្ចឹងបងប្អូនហ្នឹងហើយអរគុណណាស់បងប្អូនទាំងអស់គ្នាដែលចំណាយពេលវេលាដ៏មានតម្លៃដល់ការតាមដានការផ្សាយរបស់អង្គភាពសារព័ត៌មាន SBR Hot News ខ្ញុំបានវិធីព្រមទាំងលោកសំណាងហើយនិងលោកម៉ាដាមនេះបាទសូមសិទ្ធិពរជ័យដល់ពុកម៉ែបងប្អូនទាំងអស់គ្នាធ្វើដំណើរទៅណាមកណាជួបតែសុខនិងសុវត្ថិភាពរកស៊ីមានបានគ្រប់ក្រុមគ្រួសារបងប្អូនយូរអ្វីសូមឆ្លើយថាទេចំពោះគ្រឿងញៀនសូមបងប្អូនពិសាស្រាសូមកំបើកបោះបើកបោះកំពិសាស្រាពីខ្ញុំបានវិធីនិងពុកមេ